ក្រមនិស្សិតចំនួន28ចំនួន23អ្នកបាទដែលទទួលបានអាហារូបករណ៍ពីប្រទេសអូស្ត្រាលីបានបញ្ញាអាចជិតពេលបញ្ចប់ការសិក្សានៅប្រទេសអូស្ត្រាលីហើយទទួលបានប័ណ្ណពិសោធន៍ជំនាញក្នុងចំណេះដឹងនឹងចូលមកជួយអភិវឌ្ឍធនធានមនុស្សក្នុងបម្រើប្រទេសជាតិវិញ ខ្សែប្រចាំសារព័ត៌មាន BTV នៅក្នុងពិធីសន្និសីទសម្ដាញកាសំជាមួយនឹងអាដាមម៉ៅ Havannal រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសជូស៊ីវីលបងអូនប្រុសរ៉ូនីបាទរូនីអានដានិតដែលជាប្រធានក្រមនិសិដ្ឋអាហារឧបករចំនួនទី28បញ្ជាក់ថាការដែលទទួលបានអាហារឧបករពីប្រទេសអូស្ត្រាលីគឺក្រមនិសិដ្ឋត្រូវ ដាក់ពាក្យស្នើសុំអំឡុងពេលដែលរដ្ឋថាវិបាលអូស្ត្រាលីចាប់បើកពីថ្ងៃទី1ខែកុម្ភៈរហូតដល់ថ្ងៃទី30ខែមេសាជារយៈពេលឆ្នាំហើយក្រុមនិស្សិតត្រូវមានលក្ខណៈសម្បត្តិប័ត្រពិសោធន៍កាងារយ៉ាងតិចចំនួន2ឆ្នាំអ្នកខ្លះមានសមាជិកជា ಮಂತ್ರಿ រដ្ឋាភិបាលបើបុកក្រឡប់ក្រុមហ៊ុនអឯកជននិង ಮಂತ್ರಿ អង្គការមិនមែនរដ្ឋថាវិបាលហើយពេលនិស្សិតប្រឡងជាប់ត្រូវចេញដំណើរទៅបន្តការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ នៅតាមសកលវិទ្យាល័យផ្សេងៗនៅប្រទេសអូស្ត្រាលីប្រធានក្រុមគミសិットបានបញ្ជាក់ថាការដែលទទួលបានហារឧបករពីប្រទេសអូស្ត្រាលីគឺដោយសារតែសម្ដេចឯកឧត្តមហ៊ុនសែនបានធ្វើឲ្យវិស័យអប់រំមានភាពជឿនលឿនមានការអភិវឌ្ឍធនធានមនុស្សមានការលើកចម្ងារផ្នែកចំណេះដឹងធ្វើឲ្យក្រុមគミសិットកម្ពុជាស្មារតស្មាមាត់និងនិស្សិតជួនបរទេសលេចឆាអន្តរជាតិ ក្រុមនេះទាំងអស់ពេលត្រឡប់មកវិញបានបដិញ្ញានិងជួយផ្ដោតចំណេញដឹងចំនាញដែលទទួលបានពីប្រទេសអូស្ត្រាលីជួយដល់យុវជនកម្ពុជាហើយលក្ខខណ្ឌនៃតម្រូវឲ្យពួកយើងមានហ្នឹងគឺយើងពួកយើងត្រូវមានលក្ខណៈគុណសម្បត្តិចំនួន3យ៉ាងទី1គឺប័ណ្ណវិសោធន៍ការងារយ៉ាងតិច2ឆ្នាំហើយយើងបានបំរើផលប្រយោជន៍ ដល់ប្រទេសជាតិនៅថ្ងៃណាមួយដើម្បីចូលរួមក្នុងការអភិវឌ្ឍហើយយើងសន្យាមួយគេថាយើងនឹងមកបំពេញការងារវិញដោយជាហេតុផលនេះគឺជាហេតុផលមួយដល់ថ្លៃថ្លាដោយសារតែរដ្ឋាភិបាលអូស្ត្រាលីចង់ជួយដល់រដ្ឋាភិបាលកម្ពុជាក្នុងការកសាងសន្តិភាពមនុស្សព្រោះក្រោយបញ្ចប់ការសិក្សានិស្សិតទាំងអស់ត្រូវត្រឡប់មកប្រទេសវិញភ្លាមភ្លាមហើយរាក់្សាទៅនៅក្នុងប្រទេសយ៉ាងតិច2ឆ្នាំដើម្បីយកចំណេះដឹងនិងជំនាញដែលពួកគេបានសិក្សានៅប្រទេសអូស្ត្រាលីហ្នឹងយកមកអភិវឌ្ឍប្រទេសយើងវិញ យើងខ្ញុំបញ្ញាថានឹងដើរតាមមេគាជាពិសេសការដឹកនាំរបស់សម្តេចដាជោគឺដើម្បីថែរក្សាសន្តិភាពជាមួយគ្លោកហើយនឹងចូលរួមក្នុងការបវត្តិប្រទេសកម្ពុជាប្រកបដោយជេរភាពនិងនិរន្តរភាពទៅថ្ងៃអនាគតបាទចាប់តែអាដាមមហាវណ្ណរដ្ឋមន្ត្រីទទួលបន្ទុករលិកាธิការដ្ឋានអាការសស៊ីវិលមានមุทទណភាពចំពោះកិច្ចការប្រតិបត្តិការយ៉ាងជិតស្និទ្ធទៅរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអូស្ត្រាលីដែលមានទំនាក់ទំនងល្អ តាមមានសម្ដេចជោហ៊ុនសានជាប្រមុខដឹកនាំប្រកបដោយកិត្តិបណ្ឌិតនាំមកនៅសន្តិភាពដើម្បីស្វែងរកអហិរិបកោផ្ដាល់ជូនសះនិសិដ្ឋនឹងមន្ត្រីឆាកម្ពុជាយើងឲ្យបានបន្តការសិក្សានៅក្រៅប្រទេសជារៀងរាល់ឆ្នាំហើយអាដាមបានផ្ដំផ្ញើឲ្យក្រុមនិសិដ្ឋទាំងអស់ជួយផ្សព្វផ្សាយពីអរិយធម៌វប្បធម៌ប្រពៃណីខ្មែរនិងសក្តិខ្លៃថ្ណោរបស់ខ្មែរដល់និសិដ្ឋបੰដាប្រទេសដទៃបានស្គាល់ពីកម្ពុជាហើយត្រូវខិតខំប្រឹងប្រែងប្រពោលយកនៅ ចំណេះដឹងនិងបដិសោតដើម្បីកសាងសមត្ថភាពរបស់ខ្លួនបន្ថែមទៀតឲ្យសាកសមទៅជាយុវជនដែលតំណាងប្រទេសជាតិនិងយុវជនឆ្នាំកម្ពុជានៅលើឆាកអន្តរជាតិបាទអញ្ចឹងក្រុមយុវជន23នាក់ចំនួនទី28ដែលទទួលបានអាហារូបករណ៍បាទទៅសិក្សានៅប្រទេសអូស្ត្រាលីតាមជំនាញរៀងៗខ្លួនបាទបានបញ្ញាឲ្យថាពេលដែលបើកកម្មការសិក្សានឹងមកវិញបាទនឹងចូលរួមបំរើផ្តល់ ប្រទេសជាតិនេះជាធនធានដ៏ល្អសម្រាប់កម្ពុជាយើងដែលបានបញ្ចប់ការសិក្សានៅក្រៅប្រទេស យ <seks> ើងមិនមែននិយាយថាអញ្ចឹងអ្នកដែលអត់នៅบ้านទៅក្រៅមិនមែនធនធានល្អទេធនធានល្អដូចគ្នាគ្រាន់តែអ្នកដែលបានចេញទៅខាងក្រៅមានភាពល្អប្រ사ដោយសារដោយសារអីគេបានចំណេះដឹងបន្ថែមពីប្រទេសដែលគេជឿនលឿនជាងយើងបាទអញ្ចឹងយកមកបន្ថែមជាមួយនឹងធនធាននៅក្នុងស្រុករបស់យើងដែលមានស្រាប់ទៅទៀតវានឹងកាន់តែរឹងច្រើនឲ្យភាពប្រជាចម្រើនកាងារដែល យើងមាននៅក្នុងប្រទេសផោយើងនេះការចូលរួមជាមួយសង្គមជាតិបាទជាមួយនឹងវិស័យ agricoles ឬក៏ក្រមហ៊ុនរដ្ឋឬក៏អីជាមួយនឹងក្រមហ៊ុន agricoles ឬក៏រដ្ឋអីនេះគឺថាវានឹងធ្វើឲ្យសត្វទុះការងារនឹងវាកាន់តែលឿនមានភាពល្អប្រសើរអញ្ចឹងនេះជាធនធានមួយដ៏ប្រសើរសម្រាប់កម្ពុជាយើងហើយនេះមិនមែនជិះលើកដំបងទេសម្រាប់និស្សិតកម្ពុជាយើងដែលទៅសិក្សានៅក្រៅប្រទេសមានច្រើនហើយមានជប៉ុនមានកូរ៉េមានបារាំងស្ទើរគ្រប់ប្រទេសដែលបានចេញទៅសិក្សានៅអាចក្រៅប្រទេសនោះបាទ